កូនសូមសួរអូស្តាស3ថាហេតុដូចហេតុម្ដេចក៏គោកូរ៉ានសម័យនេះតូចតូចម្លេះហើយគោតូចតូចអញ្ចឹងអាចយកជាការបានឬទេខ្ញុំគិតថាខ្ញុំសូមជួយរួមត្រង់ចំណុចនេះបន្តិចយើងឃើញថាក្នុងការធ្វើកូរ៉ាននេះយើងមិនបានកំណត់ថាទំហំប៉ុណ្ណាអីប៉ុណ្ណាទេយើងឃើញថាក្នុងចំណោមលក្ខខណ្ឌដែលខ្ញុំបានលើកឡើងបាញ់មិញគឺអាយុនិងលក្ខណៈសម្បត្តិរបស់វាកុំឲ្យវាមានពិការភាពកុំឲ្យវាមានជំងឺឬកុំឲ្យមានអីនៅប្រសិនបើគ្រប់លក្ខខណ្ឌទាំងអស់នោះគឺការធ្វើកូរ៉ានគឺត្រឹមត្រូវហើយមិនគិតថាសម័យមុនសម័យណាសម័យក្រោយឬក៏សម័យណាទេក៏ប៉ុន្តែអ្វីដែលខ្ញុំលើកឡើងនៅចំណុចចុងក្រោយនេះគឺថាតើលក្ខណៈសម្បត្តិសត្វដែលល្អនោះគឺយ៉ាងម៉េចអាចថាខ្ញុំលើកអត់អស់ឬក៏ខ្វះយ៉ាងម៉េចវ៉ាឡោះវ៉ាឡាប់ក៏ប៉ុន្តែខ្ញុំនៅចាំថាក្នុងចំណោមប្រការដែលគេរាប់ថាជាសត្វដែលល្អប្រសើរក្នុងការធ្វើនោះគឺប្រភេទសត្វគឺសត្វអូតទី1ហើយប្រសិនបើលក្ខណៈរបស់វាគឺសត្វណាដែលមានលក្ខណៈសម្បត្តិល្អជាងគេគឺសត្វនោះល្អជាងគេបើថាអមថាវាសាច់វាច្រើនហើយរូបរាងវាមើលទៅស្អាតជាងគេហើយឬក៏យើងអាចបន្ថែមថាតម្លៃថ្លៃជាងគេអានឹងសត្វនឹងគឺជាសត្វដែលល្អហើយនេះអ្វីដែលខ្ញុំចង់ចូលរួមតេតតូននឹងខ្ញុំគិតថាមិនមែនជាសំណួរទេជាការលើកឡើងអាចថាជាសារមួយរបស់គាត់ក៏តែឆ្លៀតឱកាសនេះខ្ញុំក៏សូមរំលឹកចំពោះបងប្អូនយើងដែលជាអ្នកតំណាងពួកខ្ញុំធ្លាប់ឮច្រើនអ្នកដែលតំណាងគេថាអាម៉ាណាស់គេបញ្ជូនមកពីខាងក្រៅប្រទេសឬក៏បងប្អូនយើងក្នុងស្រុកក៏ដោយតែគាត់បានធ្វើខ្លួនឯងគាត់ពឹងពាក់សាច់ញាតិបងប្អូនឲ្យធ្វើជួនកាលអាចមានការធ្វេសប្រហែសត្រង់ចំណុចនេះធ្វេសប្រហែសយ៉ាងម៉េចគាត់ដូចថាមិនសូវបានយកចិត្តទុកដាក់អ្នកខ្លះទេខ្ញុំនិយាយបងប្អូនមួយចំនួនទេក្នុងការពិនិត្យវិច័យលើការតែងនឹងទេសំខាន់វាតែងធ្វើម៉េចអាចថាកេងខ្លះដើម្បីបានផលកម្រៃតិចតួចពីក្នុងនោះខ្ញុំគិតថាចំណុចនេះគឺចំណុចដែលយើងត្រូវប្រុងប្រយ័ត្នអាចថាការ risky លៀបសការៈដែលយើងទទួលនេះខ្ញុំបារម្ភខ្លាចថាវាមិន halal វាមិនស្របទៅនឹងច្បាប់នៃសាសនាឥស្លាមរបស់យើងព្រោះវាជាអាម៉ាណាស់វាជាការទទួលខុសត្រូវវាជាទំនុកចិត្តមួយរបស់មិត្តភ័ក្តិឬក៏របស់អ្នកឥស្លាមផ្សេងទៀតដែលគេបានប្រគល់មកឲ្យយើងហើយយើងមកធ្វើជាលក្ខណៈជាជាមិនយកចិត្តទុកដាក់ឲ្យបានត្រឹមត្រូវតាមច្បាប់នៃសាសនាឥស្លាមខ្លាចថាការធ្វើរបស់យើងនេះមិនត្រឹមត្រូវនាំឲ្យបាបហើយបាបកម្មនេះគឺយើងជាអ្នកប្រព្រឹត្តដោយខ្លួនឯងហើយនៅពេលនោះយើងពិបាកនឹងឆ្លើយពិបាកនឹងទទួលយកនៅចំពោះមុខអល់ឡោះស៊ុបហានាហូវតាឡាជាម្ចាស់ចឹងទេជាការរំលឹកសម្រាប់ពួកខ្ញុំក៏ដូចជាបងប្អូនយើងដែលជាអ្នកធ្វើការក្នុងផ្នែកនេះត្រូវមានការប្រុងប្រយ័ត្នមានការយកចិត្តទុកដាក់ក្នុងលក្ខណៈឬក៏តាមបណ្ដាំផ្ញើរបស់ម្ចាស់របស់គេពួកជួនកាលគេឲ្យចំនួនថវិកាចំនួនជាលុយមកគ្រប់គ្រាន់ហើយតែជួនកាលដោយសារតែហេតុផលនេះហេតុផលនោះធ្វើឲ្យចំនួននៃថវិកានោះវាកាន់តែតិចវាកាន់តែខ្វះដូចចឹងទេបើទិញអាគ្រប់លក្ខខណ្ឌអាយុអីត្រឹមត្រូវអីចឹងទៅវាអត់បានចឹងអាចថាអាតូចអីចឹងទៅអាចអានេះថាអាចថាជាមូលហេតុនៃការលើកឡើងរបស់បងប្អូនយើងដែលគាត់បានលើកឡើងនៅក្នុងនេះក៏ប៉ុន្តែនេះវាគ្រាន់តែជាការរំលឹកទេហើយអរគុណហើយក៏សូមពីអល់ឡោះស៊ុបហានាហូវតាឡាឲ្យថ្លែងអំណរគុណចំពោះអ្នកដែលគាត់បានបំពេញតួនាទីអាម៉ានេះអាម៉ានេះបានល្អហើយក៏សូមរំលឹកចំពោះអ្នកដែលធ្វើប្រហែសឲ្យគាត់ងាកមករកគិតនៅការអំពើបាបកម្មឬក៏ផលបុណ្យដែលយើងធ្វើត្រូវឬក៏បាបកម្មដែលយើងធ្វើខុសនេះតើយើងនឹងដោះស្រាយយ៉ាងម៉េចជាមួយនឹងអល់ឡោះស៊ុបហានាហូវតាឡា